ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយរបស់វិទ្យុបរិញ្ញត្រជាតិRFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដែលរឹកមូនីកាសាសនាដែលមិនចូលរៀនជាមុខសញ្ញាថ្មីនៃការបង្ក្រាបគ្រឿងញៀនរបស់អាញាធរយុទ្ធនាការឃោសនាបោះឆ្នោតគណៈបកនយោបាយមួយអាចនឹងហែក្បួនពីរដងនៅក្នុងឃុំមួយ មន្ត្រីកុយចាប់សាច់ខុយគុណភាពជាមួយពួរជាមួយតោនខណៈការកំងទិញម៉ាស៊ីនត្រួតពិនិត្យគុណភាពសាច់មិនទាន់មកដល់ចំនួនការទូតហូឡង់ហាមមិនឲ្យយន្តហោះរដ្ឋមន្ត្រីការបរទេសទូគីចចតលោកពូទីននៅក្នុងទឹកប្រជុំក្រុមប្រឹក្សាសន្តិសុខជាតិចាត់ទុកទូគីជាដៃគូសែនសំខាន់របស់រុស្ស៊ី ដើម្បីទប់ស្កាត់ការប្រើប្រាស់គ្រឿងញៀននៅទូទាំងប្រទេសអាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនបានកំណត់មុខសញ្ញាថ្មីនៃអ្នកដែលប្រើប្រាស់គ្រឿងញៀនគឺជាសាសាឡាដែលមិនចូលរៀនលោកមានវិរិទ្ធអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានបញ្ជាក់ថាសាសាឡាដែលមិនចូលរៀនគឺជាជនងាយរងគ្រោះដែលងាយធ្លាក់ខ្លួនក្លាយជាអ្នកប្រើប្រាស់គ្រឿងញៀនតាមរយៈការអស
ពីខែដើមឆ្នាំ2017នេះបានបញ្ជាក់ថាការសិទ្ធិភាគរយនៃយុវជនអាយុចន្លោះពី15ដល់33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 ដល
ខ្ញុំមានការលំអងនៅក្នុងការផ្សព្វផ្សាយពីបញ្ហាគ្រឿងញៀនភាគច្រើនគឺជាសិស្សដែលមិនជាប់ពាក់ព័ន្ធនឹងបញ្ហាគ្រឿងញៀននោះឡើយ នៅរសៀលថ្ងៃអាទិត្យនេះសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរនឹងរៀបចំកម្មវិធីជួបជុំជជែកពិភាក្សានិងចាក់បញ្ចាំងវីដេអូស៊ើបអង្កេតអំពីការបាញ់សម្លាប់លោកកែមលីជាភាសាខ្មែរនៅការិយាល័យរបស់ខ្លួននៅក្នុងខណ្ឌរុស្សីកែវរាជធានីភ្នំពេញបើតាមសេចក្តីប្រកាសរបស់សមាគមកម្មវិធីនេះរៀបចំឡើងគឺមានបំណងចង់ឲ្យយុវជនព្រមទាំងប្រជាពលរដ្ឋទូទៅទស្សនាវីដេអូស៊ើបអង្កេតរឿងក្តីឃាតកម្មលើលោកបណ្ឌិតកែមល
ដែលបានចាប់ផ្ដើមបញ្ចាំងវីដេអូមុនពេលចាប់បញ្ចាំងផងដែរក៏ប៉ុន្តែសមាគមមិនបានឆ្លើយតបឡើយ ដែលយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នឹងធ្វើឡើងចាប់ពីថ្ងៃទី 20 ខែឧសភាដល់ថ្ងៃទី 2 ខែមិថុនាឆ្នាំនេះនេះបើតាមការបញ្ជាក់ពីលោកហងពុធានិងនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាកោចបោះលោកហងពុធាបានបញ្ជាក់ថាយុទ្ធនាការឃោសនាបោះឆ្នោតនៅពេលខាងមុខនេះគ្រប់គណៈបកនយោបាយអាចដង្ហែក្បួនបានតែពីដងប៉ុណ្ណោះនៅក្នុងឃុំនីមួយៗបើទោះបីជាច្បាប់បោះឆ្នោតថ្មីបានហា
ក៏ប៉ុន្តែលោកហងពុធាបានបញ្ជាក់ថាគណៈបកនយោបាយនីមួយៗអាចគៀងគរអ្នកគាំទ្រពីឃុំផ្សេងដើម្បីមកជួយឃោសនាឲ្យឃុំមួយទៀតបានសូមបញ្ជាក់ស្ថាបការបញ្ជាក់របស់លោកហងពុធា ជាបន្តទៅទៀតក៏ជួបនឹងរៀបចំចាត់ចែងឲ្យមានការឃោសនាបោះឆ្នោតនៅគ្រប់ឃុំសង្កាត់ហើយជាគោលការណ៍ឃុំសង្កាត់នីមួយៗដែលទទួលបានបញ្ជីឈ្មោះនិងគណៈបកនឹងបញ្ជូនឲ្យគឺត្រូវអនុញ្ញាតឲ្យគណៈបកនោះធ្វើការបង្ហែក្បួននៅក្នុងឃុំសង្កាត់របស់ខ្លួនបានតែ២ដងប៉ុណ្ណោះរយៈពេល២ថ្ងៃទី២ខែមិថុនាបាទ มันมีการกำหนดจำนวนหรือก็ตำหงเตะดำรีบจอมขบวนแห่บานคณะปะในกรุงเซนอาจช่วยดอกบรรดาคณะปะระบบล้วนทำไมโฆษณาฟังได้แต่ยังในแต่ยังเรียกประธานท่าพิธาโฆษณานี้คือบานจีริวัฒน์ไงคนไทยดองแห่ได้แต่มันบานจีริวัฒน์ไงก็คือบานแต่ปีดองมาจังอัญญาพ่อพร้อมแจงคณะกรรมการคุมสังกัดรีบจอมการวัชนาวจังนั้นสักการ์ไอบานละอ้อจีมวยนั่นคณะปะนโยบายจีวิงกา จวนการวิจัยนี้หรือก็มีปัญญาไปชมการล้างมาสมาคมวาสำนักดับบานที่จำประสาทบอลโลกฮองปุ่นที่เนี่ยนอมปีคณะกรรมการจีริบจำการบัชนาทให้สมมติจัดท่าการบัชนาทกรมประชาคมสังกัดอนาติบุญนั่งเฟื่องล้างในทนายอาตติบุญแคมิโทนาคามุกนี้ดำเนียนคณะปัญญาใบจำนวนดับปีบันจรุม ខែមីនាមន្ត្រីកម្មគ្រប់គ្រងសហការជាមួយនឹងមន្ត្រីគយប្រចាំច្រកទ្វារអន្តរជាតិប៉ោយប៉ែតបានចាប់សាច់មួននិងប្រហិតខូចគុណភាពជាង១តោននាំចូលពីថៃសកម្មភាពដែលឈ្មោះនាំចូលសាច់ខូចគុណភាពមកកម្ពុជាធ្វើឡើងតាមរយៈការបង្កប់នៅក្នុងរទេះដោយដាក់ទំនិញពីលើដើម្បីបំផន់ផ្នែកសមត្ថកិច្ចពាក់ព័ន្ធទៅនឹងបញ្ហានេះកន្លងមករដ្ឋមន្ត្រីក្រសួងកសិកម្មអះអាងថាបានកម្មង់ទិញម៉ាស៊ីនត្រួតពិនិត្យគុណភាព សត្វមកដែរក៏ប៉ុន្តែមកដល់ពេលនេះមន្ត្រីជំនាញអះអាងថាម៉ាស៊ីននោះមិនត្រូវចំណីអះអាងថាម៉ាស៊ីននោះមិនត្រូវមកដល់នៅឡើយទេអេងគឹមហុងរីកាត្បិតតែម៉ាស៊ីនត្រួតពិនិត្យគុណភាពសាច់សត្វដល់ទំនើបដែរក៏មកទិញការពីពាក់កណ្ដាលឆ្នាំ2016មិនទាន់មកដល់ក៏ពិតមែនតែមន្ត្រីជំនាញមានរបៀបធ្វើការរបស់ខ្លួនផ្សេងទៀតសម្រាប់ត្រួតពិនិត្យសាច់សត្វដែលខូចគុណភាពម៉ាស៊ីនទំនើបនោះមានតួនាទីវិភាគទិន្នន័យលម្អិតចំ
ដែលជាទូទៅមានការប្រមូលកន្លងទៅកម្ពុជាបានចំណាយប្រាក់ 1 លានដុល្លារសម្រាប់ការនាំចូលសាច់សត្វពីក្រៅប្រទេសដូចជាអូស្ត្រាលីអាមេរិកនិងអឺរ៉ុបជាដើមហើយចំពោះសាច់ខុយគុណភាពដែលនាំចូលពីថៃជាប្រភេទសាច់សត្វខុយគុណភាពរួចទៅហើយម្យ៉ាងទៀតសាច់ទាំងនោះគេអាចទិញយកមកប្រើប្រាស់ដែរសម្រាប់កសិដ្ឋានចិញ្ចឹមក្រពើសូមបញ្ជាក់ថានៅក្នុងឆ្នាំ 2566 នៅក្នុងបន្លាយនៃផ្លែឈើសំណល់ថ្នាំបសុពេទ្យនៅក្នុងសាច់និងផលិតផលផ្សំពីសាច់ជាដើមលោកថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានព្រមមានដល់អាជ្ញាប័ណ្ណអាជីវកម្មនិងផាកពិន័យលើម្ចាស់អាជីវកម្មម្ចាស់សន្តាគារនិងផ្ទះសំណាក់ភោជនីយដ្ឋានណាដែលមិនព្រមបិទតារាងថ្លៃសេវារបស់ខ្លួនតាមស្តង់ដារនិងលក្ខណៈវិនិច្ឆ័យត្រឹមត្រូវនេះឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរលោករដ្ឋមន្ត្រីបញ្ជាក់ទ
ត្រូវតែបិទឬក៏ដាក់តាំងតារាងថ្លៃសេវានិងម្ហូបអាហាររបស់ខ្លួនឲ្យបានច្បាស់និងជៀសវាងការកំណត់ថ្លៃខ្ពស់ហួសហេតុពេក ដំណែងទីប្រឹក្សាបច្ចេកទេសវិស័យមីននៃកម្មវិធីអភិវឌ្ឍរបស់អង្គការសហប្រជាជាតិ UNDP បានប្រកាសផ្តល់ថវិកាប្រមាណ16លានប្រាំពីរសែនដុល្លារអាមេរិកដើម្បីបន្តការគាំទ្រដល់សកម្មភាពអាញាធរមីនកម្ពុជានៅក្នុងការបោះសម្អាតមីននិងគ្រាប់បន្ទាន់ផ្ទុះដែលនៅសេសសល់នៅក្នុងដែនដីប្រទេសកម្ពុជាថវិកានេះនឹងត្រូវប្រើប្រាស់សម្រាប់សម្អាតមីននៅខេត្តប៉ៃលិននិងតំបន់មួយចំនួនទៀតនៅក្នុងទិសដៅសម្អាតមីនចាប់ពីឆ្នាំ2016ដ
จำนวน 140,000 ดอลลาร์อเมริกสำหรับสกาวพิบบอสสำอางมินในกัมพูชีพองได้ ចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែមិនិនាឆ្នាំនេះគណៈប្រតិភូវៀតណាមនិងអញ្ជើញចូលរួមកិច្ចប្រជុំលើកទី9ស្ដីពីកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍរវាងបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាវៀតណាមនិងកិច្ចប្រជុំគណៈកម្មការចម្រុះកម្ពុជាវៀតណាមលើកទី15ស្ដីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចវប្បធម៌វិជាសាស្ត្រនិងបច្ចេកទេសដែលនឹងប្រព្រឹត្តទៅនៅទីក្រុងភ្នំពេញប្រទេសកម្ពុជាបាទតាមសេចក្តីប្រ
ហើយនឹងចុងបញ្ចប់នៃកិច្ចប្រជុំទាំងពីរនេះរដ្ឋមន្ត្រីការបរទេសប្រទេសទាំងពីរក៏នឹងចោះទលិកាលើកំណត់ហេតុនៃកិច្ចប្រជុំគណៈកម្មការចម្រុះកម្ពុជា-វៀតណាមលើកទី 15 ជាបណ្ដាប្រធានអន្តរជាតិនិយាយអំពីទូគីដែលបានដំឡើងសម្លេងកាន់តែខ្លាំងដាក់មេដឹកនាំអឺរ៉ុបនៅថ្ងៃសៅរ៍ម្សិលមិញប្រធាននាយកតំណាងទូគីលោករិសិបអេដូកានបានព្រមមានចាត់វិធានការតបវិញបន្ទាប់ពីយន្តហោះរបស់រដ្ឋមន្ត្រីការបរទេសទូគីត្រូវបានអាជ្ញាធរហូឡង់ហាមមិនឲ្យចចតប្រមុខការបរទេសទូគីមានគម្រោងធ្វើដំណើរទៅប្រទេសហូឡង់ដើម្បីស្វែងរកការគាំទ្រពីប្រជាជនទូគីនៅបរទេសនៅក្នុងការបោះឆ្នោតប្រជាមតិនៅទូគី ជាមួយផាជូនព័ត៌មានពិសាររដ្ឋាភិបាលទូគីខឹងសម្បារខ្លាំងនឹងចំណាត់ការរបស់អាញាធរឡង់ដែលបានហាមមិនអោយយន្តហោះដឹករដ្ឋមន្ត្រីការបរទេសទូគីចុះចតនៅថ្ងៃសៅរ៍ម្សិលមិញនៅទីក្រុងរូតដាមប្រទេសហូឡង់នៅក្នុងក្បួនមហាជនរៀបចំនៅទីក្រុងអ៊ីស្តង់ប៊ូលនៅថ្ងៃសៅរ៍លោកប្រធាននាយកដឹកនាំទូគីរេស៊ីបអេដូកានបានបដិកម្មចាត់ទុកប្រទេសហូឡង់ថាហ្វាស៊ីសហើយនឹងជាសំណល់របស់ពួកណាស៊ីនៅក្នុងសម
ដោយសារតែការបោះឆ្នោតនៅក្នុងឃុំមួយជាមតិនៅទូគីប្រាំសូមបញ្ជាក់ថានៅព្រឹកថ្ងៃសៅរ៍នៅមុនជិះដំណើរទៅប្រទេសហូឡង់ រដ្ឋមន្ត្រីការបរទេសទូគីបានផ្ដល់បទសម្ភាសន៍មួយដល់ទូរទស្សន៍ CNN ទូគីដែលនៅក្នុងនោះលោកបានពន្យល់រួចហើយថានឹងដាក់ទណ្ឌកម្មនយោបាយហើយនឹងសេដ្ឋកិច្ចប្រសិនបើយន្តហោះរបស់លោកត្រូវហាមមិនអោយគេចុះចតនៅទឹកដីហូឡង់រដ្ឋាភិបាលហូឡង់បានបញ្ជាក់ព័ត៌មានចុះផ្សាយរបស់កាសែតហើយនឹងបានលើកយកហេតុផលថាវត្តមានរបស់រដ្ឋមន្ត្រីការបរទេសទូគីនឹងអាចបង្កឲ្យមានអសន្តិភាពសង្គមនៅប្រទេសហូឡង់ នៅលើទំព័រសង្គម Facebook របស់លោកនាយរដ្ឋមន្ត្រីហូឡង់លោកម៉ាក់រ៉ូតបាននិយាយថារដ្ឋមន្ត្រីក្រសួងការបរទេសទូគីមិនបានគោរពពាក្យសម្ដីរបស់លោកដែលបានអំពាវនាវឲ្យមានការជួបជុំដ៏ធំមួយនៅកន្លែងសាធារណៈមួយវិញទៀតប្រមុខរដ្ឋាភិបាលហូឡង់បានវិនិច្ឆ័យថាសម្ដីគម្រាមកំហែងរបស់ប្រមុខការបរទេសទូគីនឹងមិនអាចជួយឲ្យគេរកឃើញដំណោះស្រាយដ៏សមហេតុផលនោះទេរដ្ឋមន្ត្រីការបរទេសទូគីត្រូវធ្វើដំណើរទៅប្រទេសហូឡង់ដ
ដែលត្រូវធ្វើនៅថ្ងៃទី16មេសាខាងមុខ រដ្ឋាភិបាលទូគីរបស់លោកអេដូកានបានរៀបចំការបោះឆ្នោតប្រជាមតិដើម្បីគាំទ្រវិសោធនកម្មលោករដ្ឋធម្មនុញ្ញដែលលោកប្រធានាធិបតីអេដូកានបានផ្តល់ដំណឹងកំណត់ឡើងដើម្បីបង្កើនអំណាចរបស់លោកនៅក្នុងនាមជាប្រធានាធិបតីទូគីដោយប្រតិវិប្រមែនចៃដនឡើយដែលរដ្ឋាភិបាលហូឡង់បានហាមមិនឲ្យមានការប្រមូលផ្តុំជនជាតិទូគីនៅហូឡង់ទៅតាមការអំពាវនាវរបស់រដ្ឋមន្ត្រីការបរទេសទូគី វិធានការនេះធ្វើឡើងនៅតែប្រមាណថ្ងៃមុនដែលប្រទេសហូឡង់ត្រូវរៀបចំការបោះឆ្នោតសភាដែលនៅក្នុងនោះបញ្ហាអន្តរប្រវេសន៍គឺជាប្រធានបទសំខាន់នៅក្នុងយុទ្ធនាការឃោសនារបស់គណៈបកនយោបាយ។ការតែទីប្រទេសហូឡង់ជំនួបប្រជុំរបស់ប្រជាជនទូគីនៅបរទេសត្រូវបានគេបិទហាមមិនឲ្យធ្វើផងដែរនៅប្រទេសអាល្លឺម៉ង់ស្វីសហើយនៅអូទ្រីស។
ទូគីហើយនឹងរដ្ឋចាប់ផ្ដើមប្រឈមមុខដាក់គ្នាតាំងតែពីរដ្ឋប្រហារយោធាមិនបានសម្រេចនៅទូគីដែលនៅក្នុងនោះទាហានគ្រូបង្រៀនអ្នកកសាតហើយនឹងមន្ត្រីរដ្ឋាភិបាលរបស់លោកអេដូកានចាប់ឃុំខ្លួនពីបទរៀបចំរដ្ឋប្រហារទម្លាក់រដ្ឋាភិបាល នៅអាមេរិកបារម្ភម្នាក់ត្រូវបានចាប់ខ្លួនបន្ទាប់ពីបានបំពានទៅលើរបងបរិវេណខាងក្រៅនៃស្ថាបិមានកាលពីរាត្រីថ្ងៃសុក្របើតាមទីភ្នាក់ងារសម្ងាត់អាមេរិកជន់សង្ស័យដែលមានស្ពាយសក្តោនៅខ្នងតែគ្មានសម្ភារៈគ្រោះថ្នាក់អ្វីទេគឺមានឈ្មោះថាជនាថានត្រេនស៍អាយុ26ឆ្នាំលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំដែលកំពុងតែមានវត្តមាននៅក្នុងអគារផងដែរអំឡុងពេលនោះបានថ្លែងសរសើរក្រុមសេវាកម្មសម្ងាត់ចំពោះមុខអ
ក្រុមប្រឹក្សាសន្តិសុខជាតិរុស្ស៊ីដែលបានប្រព្រឹត្តទៅក្រោមអធិបតីភាពនៃលោកប្រមុខរដ្ឋពូទីនបានធ្វើការផ្លាស់ប្តូរមតិជំវិញបញ្ហាពាក់ព័ន្ធទៅនឹងដំណោះស្រាយវិបត្តិនៅស៊ីរីក្នុងផ្ទៃនៃកិច្ចចរចាកម្ពុជា-រុស្ស៊ីទូគីដែលបានចាប់ទៅនៅមូស្គូថ្លែងនៅក្នុងសន្និសីទកាសែតបូកសរុបលទ្ធផលកិច្ចចរចានោះថាលោកពូទីននិងសមាភិកទូគីបានវាយតម្លៃខ្ពស់ដល់ការងាររួមគ្នានៅក្នុងវិស័យយោធាទៅតាមទិ
ដោយអង្គភាពព័ត៌មាននៃវិមានក្រំឡាំងកែឆាយាជូនព័ត៌មានពិសា កិច្ចប្រជុំនុបានប្រតិទៅក្នុងលក្ខណៈបិទទ្វារមិនអោយភ្នែកអ្នកក្រៅឃើញឡើយពួកអ្នកកាសែតបានទទួលលទ្ធភាពថតរូបតែនៅពេលបើកកិច្ចប្រជុំប៉ុណ្ណោះទោះបីមានក្រំឡាំងមិនស្អាតលទ្ធផលវាអោយបានបោះបាយក្តីក៏តាមរយៈសមាជិកអ្នកចូលរួមក៏គេអាចកាត់យល់អំពីសាច់រឿងដែលមានលើកយកទៅពិភាក្សា បានវត្តមានក្នុងកិច្ចប្រជុំគឺសុទ្ធតែសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខជាតិរុស្ស៊ីនិយាយឲ្យចំទន្ទឹមនឹងប្រមុខរដ្ឋផ្ទាល់មានប្រធានប្រតិភិយប្រធានសភាឌូម៉ានាយកខុតតការឡៃប្រធាននិធិបតីលេខាក្រុមប្រឹក្សាសន្តិសុខជាតិរដ្ឋមន្ត្រីមហាផ្ទៃរដ្ឋមន្ត្រីការបរទេសរដ្ឋមន្ត្រីការពារជាតិនាយកស្ថាប័នសន្តិសុខរុស្ស៊ី នយុមន្ទីរឆ្លប់ការក្រៅប្រទេសក្នុងសន្និសីទកាសែតរួមគ្នាលោកពូទីនបានថ្លែងទៅលោកអេដូកានខ្ញុំសូមវាតម្លៃខ្ពស់ដល់កម្រិតនៃសារប្រតិបត្តិការដែលមានសម្រេចបានរវាងក្រសួងយោធារុស្ស៊ីនិងទូគីពិតជាដោយសារសហប្រតិបត្តិការយើងទាំងមានការចូលរួមយ៉ាងដិតដល់ពីខាងដៃគូនឹងមិត្តអ៊ីរ៉ង់ដែលយើងចេះសម្រេចបាននូវការឈប់បាញ់លើដែនដីសេរីនេះជាផ្លែផ្កាជ្រងងមិន ในการเงียรวมเคลียร์บอยยิงรูสีแต่งเก้าตัวอัดเลี้ยงไหลบอลอัมเปอร์พีระกำตัวขนมรูปพิบนาก็ดอยโดยมันอาศัยตาโนนาเจเนะประพฤติวีนี่คือกูจมโฮอัดปลายพลูระบอรูสีกูนี่ยิ่งถ้ารูปูตินทลายอย่างนี้คือได้ไปกบเจ็ดสมาพิกิตุกีได้แต่งจมและตัวหรือผู้กุดการนามีนการบังตุกรอบใบในตามกรงตุกี ประมกรดุสีก็ประสมกอถาปฏิบัติการทือรัตุกีนังกองตัวซีรีเซรัยรวมจีมวยนังรุสีตั้งปีไทยมาเผยบุญสยามบกบานรุมดอแดนไดซีรีปีปอนปีรอยกิโลเมตรกรลาเตหายปีผู้เพลิดเพลินในองค์การรัฐอิสลามลูกแอดโดกันปีจำในกดไลน์ถ้าสหประฏิบัติการรุสีตุกีแต่ยังอมีกระไดตูมโนในตามมาจะทางคลาในปัจจุบันลูก ปนไตกรงองการะหนังทือซอบแบบอย่างดังใบบัญชีออยพอดปีอำเภอบางกอกไฮยังมันจะปอดเดือนอันตรายชินเนอร์ปฏิกอเตมาลาจำนวนในสลับเดซาแต่เพลิงฉับแช่ในไอตีจุมโรคสำหรับเนื้อดีไว้จุมตรงมือกันไหลกรุบกรองดาราทับิบาลในซาตินารัดกอเตมาลาบานการล้างดอลสามสปรมบุญเนี่ยกึดตรมไทยใส่บัตตามันตรายทับิบาลจุนรงกรุแต่งออสสไตชีสตรีได้มีนไว้จนล็อปปี้อายุดับบุญเตอร์ดับปรมปีชนำอาทิเพย์ตะบานกิจิธา បង្កឡើងដោយក្មេងស្រីមួយក្រុមដែលកំពុងតវ៉ាអំពីលក្ខខណ្ឌរស់នៅមួយចំនួនរាប់បញ្ចូលការបំពេញផ្លូវភេទនិងការធ្វើតនកម្មផ្សេងទៀតដោយបុគ្គលិកនៃមណ្ឌលស្នាក់នៅនៅទីនោះអ្នកតវ៉ាមានរាប់រយនាក់បានប្រមូលផ្តុំគ្នានៅមុខលំនៅឋានប្រធានាធិបតីជីមីមូរ៉ាឡេសដែលបានចោទទៅលើរដ្ឋាភិបាលថាបានធ្វើប្រហែសចំពោះការរៀបចំកន្លែងស្នាក់នៅកកកុញហើយបុគ្គលិកនៅទីនោះបានបំពេញផ្លូវភេទលើអ្នកស្នាក់នៅនិងបណ្តាល
ពណ៌ខៀវសហើយមានប្រឡាក់ពណ៌ក្រហមពីលើតំណាងឲ្យឈាមនិងសេចក្តីស្លាប់
Mitsubarang RFI Phnumping 92 MHz Siem Reap 92 MHz Bat Đầm Bông Krông Pra Sien Nuk Nâng Cầm Pung Chám 94.5 MHz លោកនាយនីតិក្រុមជាបន្តទៅទៀតនេះលោកអ្នកនិមន្តស្ដាប់ដំបូងគឺជានីតិបច្ចុប្បន្នភាពពិភពលោកនៅក្នុងសប្ដាហ៍នេះដែលជាការរៀបចំជូនឡើងដោយស្រីសុភ័ក្រក្រោយមកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំដោយអេងគីមហុងគីមហុងនឹងលើកឡើងអំពីការមើលឃើញរបស់អ្នកខ្លមមើលសង្គមថាអំពើហិង្សាលើដងផ្លូវកើតមានឡើងគឺដោយសារតែសិលធម៌សង្គមបានធ្លាក់ចុះហើយនេះចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានី
ปัจจุบันพิษปีพบลูกขนงสับรันตุเตียงพิภพโลกในขนมสัปดาห์นี้มีนประกาศสำคัญสำคัญเอาไว้คละบันการมีนล้างยังสดับไส้สุเพะกรณีคางทบงนั่งบังการประอุปถัมภ์ดาวมวยเลียนวอนหรือปรามใบแซนเอโรชีรงวอนดาวปูรอดกรณีคางจึงนะได้ประดิษฐ์ล้วนปีระบอบกลุ่มนี้นั่งบานป้อมนวมมกจีมวยเนื้อปอร์มีนสำคัญสำคัญแปะปอนนั่งรัฐาปีบาปชุ่งยางดอกไอกาลิบตามปอร์มีนจบสายในขนมซาปอร์มีนกรณีคางทบงกาปิเทอัตเตตีปรามคามิเดียจำนายลูกฟรองซอฟิยองไปกระจนโชชมัวบอชนาวปรอบที่นิทรรศในบารังโมกปิปะซาเทียนารถกำปองจูบจูบเลี้ยงอย่างจนจูโดยซาแต่ลูกตระบานตุลาการก่อให้เอาแต่ชอยบำพลื้อเปียกปอนหนึ่งเรื่องอาศัยกับเก่งลอยรถดอยประดิษฐ์ยกชมัวประปนฟื้นชีจมลอยกากาปิดแห่งอัตติปรามินีลูกใส่ใบเนลกเพื่อเยี่ยรบลูกฟิยองบานปลอดบัดสมเพียดอซาปอร์เมียนบารังเฉลี่ยตีมุ้ยดอยบานเยี่ยกาปีสฟาร์มไม่รบลูกใส่หอยอ่างทาลูกใส่ปัจจุบันฟื้นชีจมลอยกากับปัดแมนเนื้อข้าวโอกาสบาสันเดบาร์ปะประจำชั้นปีทั้งไงตีพรำดอกทั้งไงตีดอกพรำมีนี้ลูกในยุโรปมันใจฉันบานสัญญาฟื้นออยเต้เมจันลาวปอกิวสระลาเปียสัญญานี้ฟื้นล้างขณะได้ฉันบังเจงใส่ปูคลังจิงเกินเลยปีพบโลกจูบกันแต่ยังย้อยสถานอภิปปูอับอูสเตอร์ท็อปดังฮามโดยซาแต่เมียนใส่ปูจราอันขนมปาริยากะยังสำหรับยังส่งมิ้งลมอัดชุนปอร์มีนี้ได้จีการจับสายลังวิงในขนมสันตระกถาบางมหาสนบัติปะประจำชนำดอกมหลาฤกลุนยุรมันตรัยจันลิขะแข็งบางประกาศอย่างกระไดกระไดท่าหนึ่งดักน้อมทั่วสังเกตและขมิ้นตราประไนดามใบเอเรซาพติเมคเฮสระละชุนประเชียปุรัดประมุกดักน้อมระบบกุมในจันลำดับตีปีรูปนี้บ้านที่นี่อาอังเตียท้ารัฐพิบาลหนึ่งรัฐบันตังจับปิชนามในต่อเติร์นในวัดฐานปริฐานพร้อมแจกดำเรือเอาเมียนกากรุบวัดฐานนุดาวมัดจัดบอมพอดกรมหงษ์สะเครียได้มันชลายตอบตามวัดฐานเหมือนเจนอุสมันพลายปุลเตหนึ่งตรึกบัดเวียเพลียมมวยลงไปนี่คือจีประสาบันแทมระบบโลกนิยมรัฐมนตรีได้ประเมินท้าเนี่ยลุยแบ่งเจนพลายปุลหรือก็ประปรดเขาหนึ่งตรึกตัวย่างถุนโถให้มันตรัยจวนขบวนนาได้เห็นอนุกรุดอกกาบังเปลี่ยนจุดบัพปาริธานี้ก็นันตรัยตัวตามจุดบัพได้สรยาประโยชน์ประชังในการบรรเจนอุสมานพิจักกันเจาะรหัสดอกบานสมรัยกรรมวัฒน์จงกรอยคือพิจัยเมฆในสกจันหนึ่งกันใต้สระลักคลางหลังคลางหลังจีเรียงรอยฉน้ำโลกกอบานตัวสกอตได้ท่าธรรมปุลจุงทมอได้ดำนางไอฮอกสปีพิอร่อยในประพบธรรมปุลจันบงกอพอลปะปวลคลังนะดอกปาริธานในฉน้ำนี้มีประเจี๊ยบโปรักจันประมาณเชียงใบเลียนครัวซาบานปโดปิกาปราจุงทมอหมกปราอากิสนีหรือกออุสมันกาสวิงมาตามซาปอร์เมียนพลกาจันกรมหุ่นอุตสาหกรรมจันบานบัตเวียหรือก็บันทอยสกับเปียร์บอกล้วนตั้งปีประมาณไงจองกล่าวนี้ดำใบกลมออยกรงเปกังแถลขนสถานอภิปอาซอนปุลคลังจิตไม่เนี่ยเอากามหาสมเด็จบาดปะกาปีปีขายหมุนจันบานจูปริยากาปุลอูอับคลังสเตอร์ออกชอดดอกดองหามดอกกำรัดอาซอนกมปูระยะเปประมวยไงจบเนื้อแต่มดองเนื้อไอเพียทางเชิงประเตนุกในเนียงกมปุลสับกาสรุปปฏิกาอันตรชีตประจำสัปดาห์ RFIกรอยเหตุการณ์กิจกรรมเรือลูกกิ้มจงน้ำบานจมรุ่งเอารถทับปีบามาเลเซียบันไดไอเกะรถตู้กุเรคังเจิ้งเจงปีตึกในระบกลวนกาปิชัยจันดำสัปดาห์มุ่งหนึ่งจะเจงปีตีกรงกุลาลำปัวเนยปริญญนฮะลูกไอเกะรถตู้กุเรคังเจิ้งเกาะบานเชียร์ริกุนประเทศมาเลเซียถับบานดักน้อมการสืบสังเกตเรือสำนอมเรื่องกิจกรรมลูกกิ้มจงน้ำดาวหลุมเอียงหนึ่งเมียนบ่มน้องตุ่มและกำฮอตือเลือกกุเรคังเจิ้ง
នៅប្រលឹមថ្ងៃច័ន្ទទី6មីនាប្រទេសកូរ៉េខាងជើងបានបាញ់សារល្បងមីស៊ីលជាច្រើនដើមចូលទៅក្នុងសមុទ្រដែលមានចម្ងាយប្រមាណជាង 1000 គីឡូម៉ែត្រពីឆ្នេរសមុទ្ររបស់ខ្លួនហើយនៅក្នុងនោះមីស៊ីលបីដើមបានធ្លាក់ចូលទៅក្នុងសមុទ្រជប៉ុនការបាញ់សារល្បងមីស៊ីលរបស់ទីក្រុងឈុងយ៉ាងទំនងជាការឆ្លើយតបទៅនឹងលំហាត់សមយុទ្ធយោធារបស់សហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូង ដោយឡែកបន្ទាប់ពីត្រូវបានតុលាការអាមេរិកសម្រេចជួមិនអនុវត្តក្រឹត្យច្បាប់ដែលហាមឃាត់ប្រជាពលរដ្ឋប្រទេសអ៊ីស្លាមចំនួន7ប្រទេសមិនឲ្យចូលទឹកដីអាមេរិកនៅថ្ងៃច័ន្ទទី6មីនាលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកបានចុះហត្ថលេខាលើក្រឹត្យច្បាប់ថ្មីមួយទៀតដែលបានកែសម្រួលខ្លឹមសារខ្លះ ដើម្បីកិច្ចពិការចោលប្រកាន់របស់តុលាការតែយ៉ាងណាសម្រាប់សកម្មជនការពារសិទ្ធិមនុស្សក្រឹត្យច្បាប់ថ្មីរបស់លោកដូណាល់ត្រាំនៅតែមានខ្លឹមសារឬអាងទៅលើប្រជាពលរដ្ឋកាន់សាសនាអ៊ីស្លាមដដែលលោកនៅនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្តាហ៍ យោងតាមទីភ្នាក់ងារព័ត៌មានរយទ័រអាញាធរចុះបញ្ជីពាណិជ្ជកម្មចិនទើបបានសម្រេចការពិខែច័ន្ទកន្លងទៅក្នុងការផ្តល់ភ្លើងខៀវព្រមទាំងការចុះបញ្ជីយីហោពាណិជ្ជកម្មរបស់ក្រុមហ៊ុនលោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកការព្រមចុះបញ្ជីការការពារយីហោពាណិជ្ជកម្មរបស់ក្រុមហ៊ុនត្រាំត្រូវបានគេមើលឃើញថាគឺជាយុទ្ធសាស្ត្រទាក់ទាញវិនិយោគដែលចិនបានរៀបចំ តាមរយៈការយកចិត្តលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកនិងជាស្ថាបនិកក្រុមហ៊ុនពាណិជ្ជកម្មនេះក្រុមមនីលការពិធីអង្គាបានបង្ហាញការកើតទុកមិនសុខចិត្តទៅនឹងកម្មវិធីទូរទស្សន៍របស់សហរដ្ឋអាមេរិកដែលបានប្រឌិតរឿងបែបផ្លូវភេទរវាងប្រធានាធិបតីហ្វីលីពីននិងលោករដ្ឋមន្ត្រីការបរទេសអាមេរិកស្ថានទូតហ្វីលីពីននៅសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍មួយផ្ញើទៅកាន់អ្នកផលិតកម្មវិធីទូរទស្សន៍ CBS របស់អាមេរិកក្ន
ដែលមានការបង្កើតម៉ាស៊ីនស៊ើបការណ៍លួចស្ដាប់បង្វែរកម្មវិធីផ្សេងៗក្នុងម៉ាស៊ីនអេឡិចត្រូនិកដែលមានភ្ជាប់អ៊ីនធឺណិតមានជាអរយុនដើម្បីអាចតាមដានសកម្មភាពរបស់អ្នកប្រើប្រាស់នេះបើតាមឯកសារដែលវិគីលីកបានចុះផ្សាយកាលពីថ្ងៃអង្គារតាមរយៈការទម្លាយឯកសារនេះវិគីលីកបានប្រមានពីគ្រោះនៃការរីកសាយភាយអាវុធព័ត៌មានវិទ្យា នៅថ្ងៃពុធទី8មីនានាឱកាសទិវាសិទ្ធិនារីអន្តរជាតិក្រុមអង្គការនិងសមាគមការពារសិទ្ធិស្ត្រីលើលោកបានសហការគ្នារៀបចំឲ្យមានក្បួនកោតកម្មជាសកលមួយនៅក្នុង50ប្រទេសនិងនៅក្នុងថ្ងៃតែមួយក្រោមប្រធានបទថាមួយថ្ងៃគ្មានស្ត្រីនេះជាលើកទី1ហើយដែលកោតកម្មសកលរបស់ស្ត្រីបានរៀបចំឡើងនៅក្នុងទិវាសិទ្ធិមនុស្សអន្តរជាតិកម្មវត្ថុនៃកោតកម្មសកលនេះ គឺធ្វើឡើងដើម្បីប្រឆាំងនឹងគ្រប់អំពើហិង្សានិងការរើសអើងលើស្ត្រីរាប់តាំងពីអំពើហិង្សាក្នុងគ្រួសាររហូតដល់ការរើសអើងនៅក្នុងការងារ នៅទីក្រុងមូស្គូអនុវិញក្នុងទិវាសិទ្ធិនារីអន្តរជាតិថ្ងៃ8មីនាមានស្ត្រីរុស្ស៊ីមួយក្រុមត្រូវបានប៉ូលីសឃាត់ខ្លួនភ្លាមៗក្រោយពីពួកគេបានប្រដាងប្រដានៅមុខវិមានក្រំឡាំងដែលមានសរសេរឃ្លាថាគួរឲ្យអាម៉ាស់ដែលអំណាចស្ថិតនៅក្នុងដៃបុរសពីរយឆ្នាំជាប់មកហើយប៉ុន្តែក្នុងទិវានេះឯងដែលបានថ្លែងសារជូនប៉ូលនារីលោកប្រធានរដ្ឋបាលពូទីនបានប្រកាសថាបុរសរុស្ស៊ីតែងធ្វើសពយ៉ាងដើម្បីផ្គាប់ចិត្
ដែលពីក្នុងនោះមានគ្នាប្រាំពីរនាក់គេតំណាងឲ្យស្ត្រីរដ្ឋធានីមូស្គូនិងក្រុងសាំងពេទើសប៊ុក ដែលពីក្នុងនោះមានទាំងអ្នកកសែពីរអ្នកទៅផងគេចេះផ្លោះរួចរបងសន្តិសុខដោយបានលាក់ទាំងបដារមូក្នុងអាវនិងកន្សែងរំកដែលបន្ទាប់មកត្រូវគេត្រដាងយ៉ាងសំញែងប៉ុន្តែមិនយូរប៉ុន្មានពួកគេត្រូវបានប៉ូលីសឃាត់ខ្លួនហើយនាំទៅបោះប៉ូលីសទៅតាមសម្ដីនាយកមេអ្នកជាសកម្មជនក្រោយពីព្រឹកឆ្នាំរៀងដៃមកហើយស្ដាប់ឮពាក្យទូមានខ្លះអ្នកទៅនោះ ក៏បានត្រូវដោះលែងឲ្យមានសេរីភាពវិញដោយគ្មានការចោទប្រកាន់អ្វីណាទេអ្នកសារព័ត៌មានពីរអ្នកនោះធ្វើការឲ្យកាសែតប្រឆាំងឈ្មោះនូវ៉ៃកាហ្សេតាលើទំព័រកាសែតប្រឆាំងនោះដែលត្រៀមសម្រាប់ចេញផ្សាយគេឃើញស្ត្រីពីរអ្នកស្ថិតនៅលើញប់នៃប៉មមួយជាប់នឹងកំពែងវិមានក្រំឡាំងទាំងលើករវីទុងដែលប្រកាសថាស្ត្រីនិយមឃីវដំកតិជាតិយើង សកម្មជនម្នាក់ទៀតជាសិល្បករនេះបានបង្ហោះវីដេអូតាម Facebook បង្ហាញក្រុមអ្នកនិយមដំកើងឋានៈស្ត្រីធ្វើបាតុកម្មនៅពីមុខវិមានក្រំឡាំងដល់កាន់នៅដៃគឺវត្ថុបង្ហុយផ្សែងបដាត្រដាងដោយក្រុមស្ត្រីនិយមស្ដីអំពីអំណាចពីសតវត្សរ៍ជាប់នៃបរិសុទ្ធគឺរំលឹកពីអំណាចនៃព្រះរាជាធិរាជនី
Catherine Lagrang, is a trade chung crow in Lucy, the bank crown with Osan Sabunchnam Job, which number we pump from Piroi Hoxapi, Lodge number we pump from Piroi Kaiser from Wee. Tam canal to Rutu I great Mudos, Chrome's a train in Yumnukovan Chongs and Tung, Tang Pada, the team tea or means a trade, land through a cheap protein at the brain in Lucy, the but giving teacher and crown protein. នៅក្នុងអត្តន័យបន្ទូបន្ថយភាពតានតឹងនៅក្នុងឧបទ្វីបកូរ៉េប៉ុន្តែសម្រាប់របស់ចិនទំនងជាមិនបានភាគីបដិបត្តិទាំងពីរធ្វើដឹងលឺនោះទេការពីខែមករាឆ្នាំ2015កូរ៉េខាងជើងធ្លាប់បានទាមទារឲ្យអាមេរិកនិងកូរ៉េខាងត្បូងបញ្ឈប់សមយុទ្ធយោធាម្ខាងត្រូវប្រអាក់កម្មវិធីនុយក្លេអ៊ែរនិងការបាញ់មីស៊ីលម្ខាងទៀតត្រូវបញ្ឈប់សមយុទ្ធយោធាគឺមានតែការដោះដូរគ្នាបែបនេះទេដែលនាំឲ្យគ្រប់ភាគីអាចចូលតក់
ដោយសារអាមេរិកបានដឹងថារុស្ស៊ីបានពង្រាយមីស៊ីលបាញ់ចេញពីលើដីនៅមូលដ្ឋានកងទ័ពក្បែរដែនដីអឺរ៉ុបដែលជាការគំរាមកំហែងធ្ងន់ធ្ងរការដាក់ពង្រាយគឺបានរំលោភបំពានទៅលើស្មារតីនៃកតិកាសញ្ញាស្ដីពីការគ្រប់គ្រងអាវុធវាជាការចោទប្រកាន់ជាសាធារណៈលើកដំបូងដោយយោធាអាមេរិកចំពោះការដាក់ពង្រាយនេះគួរឲ្យកត់សម្គាល់ថារុស្ស៊ីបានដាក់ពង្រាយមីស៊ីលដល់សម្ងាត់នៅក្បែរព្រំដែនរបស់អឺរ៉ុបអាមេរិកនិងណាតូ
ដែលធ្វើការនៅណាតូបានអំពាវនាវឲ្យរុស្ស៊ីដកចេញមីស៊ីលនេះភ្លាមដើម្បីកុំឲ្យបង្កភាពតានតឹងរវាងអឺរ៉ុបនិងរុស្ស៊ី នៅពីថ្ងៃក្រោយការចេញផ្សាយឯកសារសម្ងាត់របស់ទីភ្នាក់ងារចារកម្មអាមេរិក CIA លោកជូលៀនអាសាញ់ស្ថាបនិករបស់វីគីលីកបានចេញមុខរិះគន់ទីភ្នាក់ងារសើបការណ៍សម្ងាត់របស់អាមេរិក CIA ថាអសមត្ថភាពនាំទៅដល់ការបំផ្លិចបំផ្លាញអ្នកដទីស្ថាបនិករបស់វីគីលីកបានអះអាងថានឹងធ្វើការជាមួយក្រុមហ៊ុនបច្ចេកវិទ្យាដើម្បីជួសជុលកែតម្រូវលែងឲ្យ អាចសមត្ថភាពជាប្រវត្តិសាស្ត្ររបស់ទីភ្នាក់ងារស៊ើបការណ៍សម្ងាត់អាមេរិកអាបង្កមានការបំផ្លិចបំផ្លាញដល់ធំធេងនៅក្នុងសន្និសីទកាសែតតាមវីដេអូដែលលោកធ្វើតាំងពីស្ថានទូតអេក្វាទ័រនៅទីក្រុងឡុងលោកជូលៀនអាសាញស្ថាបនិករបស់វេបសាយវីគីលីកបានរិះគន់ចារកម្មអាមេរិកថាបានធ្វើកំហុសដល់ធ្ងន់ធ្ងរមួយដែលបានផលិតកសាងនៅអាវុធព័ត៌មានវិទ្យាដល់ពុះពុលក៏ប៉ុន្តែផ្ទុយទៅវិញបានរក្សាទុកវានៅកន្លែងប្រមុ
ដែលបានបង្កើនប្រាក់ឧបត្ថម្ភដល់1លានវ៉ុនឬ5លាក់កថាបើកមហាសន្និបាតបកប្រចាំឆ្នាំដកមហោឡារឹកលោកនោះអាចធ្លាក់ទៅក្នុងដៃរបស់អគតជនគេមិនអាចគ្រប់គ្រងអាវុធពលនាវិជ្ជាបានទាំងសងទេប្រសិនបើអ្នកបង្កើតវាឡើងនៅថ្ងៃណាមួយអ្នកនឹងបាត់បៀពីក្នុងដៃនេះបើតាមស្ថាបនិករបស់វីគីលីកវេបសាយដែលជំនាញខាងទំនាយការសម្ងាត់របស់រដ្ឋាភិបាលអាមេរិកាំង នៅថ្ងៃអង្គារវេបសាយវិគីលីកបានបោះពុម្ពផ្សាយឯកសារប្រមាណ9000ឯកសារដែលបង្ហាញថាសេអាបានបង្កើតកម្មវិធីជាង1000កម្មវិធីដូចជាកម្មវិធី malware, virus ហើយនិងកម្មវិធីផ្សេងទៀតដែលអាចបញ្ជារថយន្តឬក៏ប្រែក្លាយសម្ភារៈអេឡិចត្រូនិកឲ្យទៅជាម៉ាស៊ីនលួចថតចូលស្ដាប់សំឡេងសន្ទនារបស់អ្នកប្រើប្រាស់ កម្មវិធីទូរស័ព្ទ iPhone ទូរស័ព្ទប្រើប្រព័ន្ធ Android Microsoft ឬសូម្បីតែទូរទស្សន៍ភ្ជាប់អ៊ីនធឺណិតសំសុងជាដើមសុទ្ធតែជាប់នៅក្នុងគម្រោងការចារកម្មរបស់ CA ទាំងអស់វេបសាយវិគីលីកបានទទួលឯកសារច្រើនអំណាចពីចៅអ៊ីនធឺណិតដែលបានចូលលួចយកទិន្នន័យដោយសារតែការធ្វេសប្រហែសរបស់ CA
ក៏ប៉ុន្តែស្ថាប័នវិគិលីកបានសម្រេចចុះផ្សាយឯកសារតែមួយផ្នែកតែប៉ុណ្ណោះដោយសារតែសារៈសំខាន់របស់វាពលគឺឯកសារមួយចំនួនផ្សេងទៀតនៅមានលេខកូដនៅឡើយដែលចោលអ៊ីនធឺណិតឬក៏ឧក្រិដ្ឋជនអាចលួចយកទៅប្រើប្រាស់បន្តដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួន នៅថ្ងៃប្រហមម្សិលមិញលោកជូលៀនអាសាញបានអះអាងថាលោកនឹងសហការធ្វើការជាមួយនឹងក្រុមហ៊ុនផលិតគ្រឿងអេឡិចត្រូនិកដើម្បីរកវិធីទប់ទល់ទៅនឹងកម្មវិធីលុបស្ដាប់របស់ CR បន្ទាប់ពីដោះស្រាយបញ្ហាចប់សព្វគ្រប់ពលគឺបន្ទាប់ពីរកគន្លឹះឈប់ឲ្យមានកម្មវិធីលុបស្ដាប់ដែលបង្កើតឡើងដោយ CR រួចហើយវេបសាយវិគិលីកសន្យានឹងចុះផ្សាយឯកសារដទៃទៀតដែលនឹងលម្អិតពីប្រតិបត្តិការចូលរួចស្ដាប់របស់ទីភ្នាក់ងារស៊ើបការ
ប្រឆាំងនឹងលោកស្រីប៉ាគុនហេដែលបានបណ្ដេញលោកស្រីចេញពីតំណែងប្រធានាធិបតីក្នុងសំណុំរឿងអាស្រ័យពុករលួយបើតាមទីភ្នាក់ងារសារព័ត៌មានយន្តហាប់លោកស្រីប៉ាបានក្លាយជាប្រមុខរដ្ឋដំបូងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រកូរ៉េដែលត្រូវបានទម្លាក់ចេញពីតំណែងក្នុងពេលកំពុងកាន់តួនាទីសូមបញ្ជាក់ថាលោកស្រីប៉ាគុនហេត្រូវបានចោទប្រកាន់ថារំលោភលើអំណាចរដ្ឋដោយលោកស្រីអនុញ្ញាតឲ្យមិត្តភ័ក្ដិរាប់អានគ
ឲ្យកាន់តែច្បាស់ស្ដាប់វិទ្យុបរាំង RFI កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិនយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណុនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ម៉ាស៊ីនតែក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគុណភាពតាមតម្រូវការរបស់លោកអ្នកសហករណ៍សរីរាង្គខ្មែរលោកបន្លែផ្លែឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលតេតងទូរស័ព្ទលេខ0773 296 និង 02 338 2340កាលពីសប្តាហ៍មុនកើតមានករណីមួយគឺការដេញវាយបំបែកកញ្ចក់រថយន្តដោយសារតែការបើកបរមិនច្រាស់ផ្លូវគ្នាហេតុការណ៍នេះបង្កឡើងដោយក្មេងទំនើងដែលបើករថយន្តម៉ាក់ Ford ពណ៌សប្រភេទPickup បើកមិនច្រាស់ផ្លូវប្រឈមគ្នាជាមួយនឹងរថយន្តមួយទៀតដែលបើកបរស្របទិសចរាចរណ៍ហេតុការណ៍នេះនាំឲ្យមានការរិះគន់យ៉ាងខ្លាំងពីមហាជនជុំវិញភាពយឺតយ៉ាវនៃការដោះស្រាយរបស់សមត្ថកិច្ចគឺនៅចាំបានថានៅមានករណីផ្សេងទៀតដែលកើតមានឡើងស្រដៀ
ដែលបានបង្កើនប្រាក់ឧបត្ថម្ភដល់មួយលានវ៉ាន់ឬ៥លានវ៉ាន់ដែលបានបង្កើនប្រាក់ឧបត្ថម្ភដល់មួយលានវ៉ាន់ឬ៥លានវ៉ាន់ដែលបានបង្កើនប្រាក់ឧបត្ថម្ភដល់មួយលានវ៉ាន់ឬ៥លានវ៉ាន់ដែលបានបង្កើនប្រាក់ឧបត្ថម្ភដល់មួយលានវ៉ាន់ឬ៥លានវ៉ាន់ដែលបានបង្កើនប្រាក់ឧបត្ថម្ភដល់មួយលានវ៉ាន់ឬ៥លានវ៉ាន់ដែលបានបង្កើនប្រាក់ឧបត្ថម្ភដល់មួយលានវ៉ាន់ឬ៥លានវ៉ាន់ដែលបាន
ហើយនៅឆ្នាំមុនហើយនៅឆ្នាំនេះគេថាគេអត់ទៅនៅរឿងក្បាលអរក្រុមតែគេសុំផ្លូវហើយមានការប្រើកំភ្លើងហើយវាលាក់បាំងព័ត៌មានអីរបស់ដោយក្រុមខាងក្មេងទៀវមួយក្រុមនោះហើយនឹងរឿងផ្លៃថ្មីនេះបាទលោកយ៉ាងកំឯងប្រធានមជ្ឈមណ្ឌលប្រជាប្រដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពយល់ឃើញស្រដៀងគ្នានេះដែរ เนี่ยแต่กินเมียนน้องเมียนนายนั่งที่ตัวเตินนั่งเป็นแต่ผมเพิ่งจะหายมาซ้อมเมียนฉบับตรงโลกนะหรือปัญญาโทนะยันตะปักวอลยันกาเลยเมียนกาสลายไอ้มาเปลี่ยนยาโทนติดตัวยันเท่าก็ตัวมอกก็สมรรถมรวมเมียนไปจังบ้านเลยว่ะยังหาทางอัตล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 อั
ការចាប់ការដំណើរទៅបាន
ก็อัศวินยังให้ได้เพื่อออยเนี่ยแต่ก่อนอ่างอย่างแบบนั้นเจ้าเพื่อเปรียบการเท่านั้นครูนไอ้ข้อกลมเบียนเอบานได้หักจัดสุขาสุขกลมนี่คือเจียระบกครูนไอ้จำเนี้ยนะมันบางคราวนี่เจียบางคราวระบกครูนจำเนี้ยนะมันยังเลยเจออยู่จังวิ่งจังให้ได้เจ้าเพื่อออยยังแต่เมียนกาแต่เพื่อออยเมียนหึงซาอีกก็แล้วมันจูนกาลนี่คือเปรียบตัวหนึ่ง เรื่องสำคัญคือเปรียบว่าหนึ่งการวัดความอ่านมันลูกมันเด็ดชนบนทองมันไตรสลายเชื้อภายในตำแหน่งตำแหน่งบัพปะทออบรมหนึ่งติชอในริกมันจะพีกัมพูชาอยู่เคียงเซิงยื่นบัตรอาชีพรักษาฉบับสารจอแต่ลูกก็ไปทุกสกัดคือการบรรทอยทุกสารจอหรือว่าปัจจุบันเนี่ยบริเวณหลักคือตำแหน่งตามเราได้ยื่นเรื่องการตรวจสอบผมไปที่อาสาสมัครสมทบปัจจุบันได้เป็นการเสียจอกอย่างหนึ่งของกลุ่มประชาชนของกลุ่มเรียนของสถาบัน รวมอย่างเราที่ขาดเรียนไปจะง่ายที่ไปหาสำคัญเลยการนั้นการสอนเราเสียจะให้มีการวิจารณ์นะจำเคยนะพี่ชราเรียนการเสียจะเสียจะต้องให้ท่านเสียจะการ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 เสียจะต้องให
ในกระทรวงมหาดไทยខ្ញុំជំរាបជូនថាជាអាជ្ញាការកន្លងមកពេលដែលយើងអនុវត្តតាមចរាចរណ៍ឃើញថាបងប្អូនមួយចំនួនជាពិសេសអ្នកដែលបើកបរហ្នឹងគាត់គោរពប៉ុន្តែមានមួយចំនួនតូចដែរដែលគាត់ចូលចិត្តថាកថាបើកបរដោយសេចក្តីត្រូវសម្របតាមមិនចូលចិត្តគោរពច្បាប់តែយកសម្របចាស់ទៅអនុវត្ត ហើយយើងឃើញថ្មីៗទៀតថាមានរឿងពាក់ព័ន្ធនឹងបៃកចោលឡានអីនេះតើប៉ុណ្ណឹងវាមិនមែនរឿងគ្រោះថ្នាក់ចរាចរណ៍ទេអាហ្នឹងគឺរឿងផ្លាច់ផ្លាញសុខភាពរបស់អ្នករត់ទីហើយអានេះក៏បង្កឡើងដោយការបើកបរដោយមិនជួលកថាអសិង្ស័យគ្នាទៅវិញទៅមកពីបើកបរលោកសុនជ័យបន្តក៏សង្កត់ថាអរិយាប័ត្រនៃការប្រើប្រាស់ផ្លូវរបស់ពលរដ្ឋមិនទាន់មានការកែប្រែតែអរិយាប័ត្រនៃអ្នកបើកបរនិងអ្នកប្រើប្រាស់ ยืนยันเรื่องการแนะนำตามพองเขาเนี่ยไม่ได้ยืนมันตอนฟังเราอะไรอย่างบ้านอะไรที่บ้านในท่าจะรับหรือก็สมนึกในการยกยลนี้ในโครงการบางบ่อนั้นถ้าไม่ได้ยืนมันตอนเรียนการวิวัฒน์ที่อาวุธจะเรียนตัวเราก็จะเรียนอะไรเด่นแต่ก่อนจะมวยนั่งแต่จะต้องในการละครเป็นกลุ่มในการเรียนนั่งแต่ถ้าแต่ในโครงการกลุ่มยืนเรื่อง ก็เสียใจจอจิตรานเมาหรือว่าอาจจะอ่อนมนุษย์มันเรียนการทนขับเงียบขังสมบ้าเขาต่อก่อนนะแล้วถ้าจูบแต่ปัญหาไอ้หมอนมันเชื่อต่อกำพังโรเรียลได้เงียบหนึ่งบางกรณ์เรียนปัญหาเยอะแยะแก่เขาถ้า บางท่านเราทำลองเราสำหรับลูกยางกับเอ็งเพียบมันจะสำรองเนี่ยในการปราบปรับเพลิดเพลินระบบปรักมาบรรดาหมกปีกลุ่มนี้วันน่ะเจ้าทอนเรียงเนี่ยเมียนเนี่ยครอเรียงเนี่ยโตอย่างเนี่ยทอมแบบเจ้ากันเนี่ยเมียนเนี่ยทอมนั่งจานมือตัวเนี่ยไกลกรอนั่งท้าเกี่ยมันเลยจะร้อนเราบรรบัดสวัสดิ์ครูเนี่ยนะแบบเจ้ากันเมียนการเวียดมลายเนี่ยการ แต่มันจะดันตำไลโอเคแต่เป็นตัวมอจมูกเนี่ยน้อยยังเป็นอาการเรื่องจราจรมาตามรองเพลินนี่จะเรื่องมุ้ยแต่มันกู้ไอ้กัดล้างนะบัดว่าเมียนเนี่ยพิจารณาเนี่ยบัดเนี่ยจีพิจารณาเนี่ยจีพิจารณาเนี่ยกู้อ่ะกี่ไพ่ได้บัดจนการจีพิจารณาให้เลื่อนเทียบบัดจำเจ๊ยังผ่านนี่คือเปรียบคนหนึ่งการหลวงพ่อฉบับนั่งแต่มันไตรนั่งอัศวานมันพร้อมดับกินในมันพร้อมดับตู้ต้นบัดให้ฉลาดนะบัดตัวไงนั่นเนี่ยจีพิจารณาลูกรุ่นรอดวิสนา สำคัญตีมวยกับบอกว่าน้องก่อนเพียรช้างไปหลังนี้กับบอสน้องทำเดือดสว่างมาในทางกับปลาปลาเสียบบังหรือกับปลาปลาสาเสียบเนียนนั่นกับบอกว่ามาในทางการยุกยลเจียใส่เนี่ยตัวเองมองน้องคือทางจะกับน็อตบอกว่านั่นคือตายยากมาทางกับปลาโจครุ่นกับคลังเชียงเนี่ยจะดับน็อตฉันอาจจะน้อยนั่นก็เฟื่อยปักบอลตลอดเนี่ยบอกว่ามาจะเห็นเสียใจก่อนเปลี่ยนจะดับน็อตให้ก่อนมันตอบต่อนั่นคือเจริญมวย ไอเรื่องสำคัญมวยเสียดคือเคยทางตัวไปเยี่ยมเมียนการปิวนิวเมียนการโจรวมกับรถจับเอออย่างนากระดอยก็เมียนอยู่จนมวยจมล้นคือก่อนท่า
គាត់នៅតែប្រើប្រាស់អេរីយ៉ាផ្លាស់តំលាប់ចាស់នឹងយល់ថាមិនកែអាងខំលុះខ្លួនមានឡានថ្មីឬអាការសុភ្លេដាក់មានតិចតួចនឹងគឺថាមិនជាស្រ័យយុជោគនេះក្នុងកតានឹងយើងឃើញថាព្រោះខណៈចរាចរណ៍រាល់ថ្ងៃនឹងកើតឡើងមកពីកតាមិនយុជោគនេះហ្នឹងក៏មួយចំណែកខំហើយនឹងការវ៉ាចែងក៏ដូចជារបឿនបើកបរនេះក៏ជាចំនួនធំដែរអញ្ចឹង អ្វីទៅជាដំណោះស្រាយចំពោះអំពើហិង្សានៅលើដងផ្លូវលោកបណ្ឌិតឈប់មិនថងការអត់អោននឹងជារឿងមួយដែលយើងត្រូវគិតមុនពីហើយពីព្រោះថាសមាជិកនេះគឺតែងតែបាក់ជាតិគឺជាតែងតែស្ទះចឹងហើយចូលតែមានការអត់អោនមានការជាសុខភាពហើយត្រូវមានការគោរពច្បាប់ចរាចរណ៍និងគោរពចំណៃផ្លូវហើយទទួលយកការពិតថាសុខភាពឥឡូវនេះវាជាជាតិផ្លូវវាជាជាតិមនុស្សជាច្រើនទាំង ទូយកការសិក្សាទៅថាយើងស្ទះទៅថាយើងបើកបរយើងមិនទៅហើយអញ្ចឹងហើយបើសិនជាចង់ទៅធ្វើការនៅកន្លែងណាមួយទៅគិតថាយើងទៅនេះទីយ៉ាងដូចនេះហើយឲ្យអាចទៅស្គាល់ជាវិញយើងទុកពេលសម្រាប់ធ្វើការហ្នឹងរយៈពេលខ្លីពេកម៉ោងតិចតិចអញ្ចឹងយើងខំប្រឹងទៅទៀតតែវាជាទៅអាកម្រិតនៃការស្ះគៀហ្នឹងក៏វាវាច្រើន ហើយរបស់ទៀតទៅបរិសរាចរណ៍នោះមិនអាចជួយយើងបានអស់ទេព្រោះមនុស្សវាច្រើនកន្លែងណាក៏ស្គាល់កន្លែងណាក៏មានបញ្ហាហើយបរិសរាចរណ៍យើងប្រព័ន្ធហ្នឹងយើងធ្វើមិនបានអញ្ចឹងយើងត្រូវធ្វើបរិសរាចរណ៍ដោយខ្លួនឯងនៅលើខាងនេះនៅលើខាងយើងត្រូវទៅរៀនគោរពច្បាប់ចរាចរណ៍ដោយខ្លួនឯងដោយមិនចាំបាច់មានលើយើងធ្វើមិនគោរពនេះកន្លែងណាដែលយើងត្រូវគោរពយើងគោរពដោយខ្លួនឯងហើយយើងត្រូវធ្វើតែខ្លួនឯងដើម្បីវិញគ
័យការអប់រំតាមដងដាលជាតែគឺថាថាកការអប់រំនៅកម្រិតគ្រួសារគឺជារឿងមួយដ៏សំខាន់ណាហើយខ្ញុំសូមអរគុណខ្ញុំនៅក៏នៅមានការសង្ស័យដែរថាមានអ្នកបើកបរមួយចំនួននោះគឺមិនបានរៀនយកបានបើកបរខ្លួនឯងទេតាមរយៈគាត់ណារៀនចេះតាមរយៈមិត្តភ័ក្តិបងប្អូននោះទៅទៅពេញបានបើកបរយកតែម្ដងអានឹងក៏ជាចំនួនមួយដែលយើងមើលឃើញថាបើកាលណាមិនចេះបើកចរាចរណ៍ហើយពួកគេបើកបរដោយគេថាខ្វះការបណ្ដុះបណ្ដាលខ្វះការរៀនសូត្រហ្នឹងអានឹងក៏ជាចំណុចមួយដែលនាំឲ្យគេថាអ្នកបើកបរដោយដោយជាសិលធម៌តែឲ្យពួកគេនឹងមិនមានការយល់ដឹងបានច្រើនទេហើយចំណុចទី2ជាដំណោះស្រាយដែរគឺវិធានការការអនុវត្តច្បាប់ឲ្យបានម៉ត់ចត់លោករុនរតវាសនាខ្ញុំគិតថាជារួមផលតែបងប្អូនប្រជាពលរដ្ឋទាំងអស់ជាផ្សេងដើមចេញពីខ្លួនយើងម្នាក់ម្នាក់គឺថាចូលរួមគ្រប់ច្បាប់ទាំងអស់គ្នាបានជាច្បាប់ចរាចរណ៍ហ្នឹងហើយតាមផ្លូវតងផ្លូវសាធារណៈហ្នឹងតែអាចធ្វើចរាចរណ៍បានប្រកបដោយសុវត្ថិភាពប៉ុន្តែបើសិនជាក្រន់តែចូលរួមគ្រាន់តែថាហើយមានការចូលរួមពីបងប្អូនប្រជាពលរដ្ឋជាផ្សេងអ្នកបើកបរទៅលើផ្លូវទាំងអស់ហ្នឹងបានអាចស្រាយគ្នាយកយល់គ្នាឬបើកបងកុំឲ្យមានស្ថានភាពស្វឹងឬតាមរដ្ឋធានាហ្នឹងគិតថាអាហ្នឹងឯងដែលជាការជួយកាត់បន្ថយប្រជាចរទៅអនាគតត្រីអ្នកនាងកញ្ញាជាទីគោរពកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលរសៀលនេះបានឈានមកដល់ទីបញ្ចប់សូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងរយៈពេលពេញមួយម៉ោងដែលរៀបចំជូនដល់នាងខ្ញុំនិងវើមកជួបលោកអ្នកនាងជាបន្តទៀតនៅយប់នេះគឺចាប់ពីម៉ោង7ដល់ម៉ោង8យប់សូមអរគុណស៊ីថាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីជាបារាំងទាំងអស់សូមអរគុណនិងសូមជម្រាបលា